បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកធ្វើការ unboxing បាទ quick review បងប្អូនបាទខ្ញុំធ្វើខ្លីៗទេអញ្ចឹងតើតើនឹង keyboard នេះដែរបងប្អូនគឺជា keyboard gaming brand របស់ ASUS បាទគឺជា ROG Aorus បាទ75 wireless gaming បាទគឺជាអវ៉ាន់ថ្មីបើកប្រអប់ស៊ីនតែម្ដងបាទហើយអតិថិជនរបស់យើងក៏ធ្វើការកម្មង់អញ្ចឹងខ្ញុំឆ្លៀតឱកាសនេះក៏ unbox ថតជាវីដេអូខ្លីៗចែកជូនបងប្អូនមើលទៅបាទដូចដែលបងប្អូនឃើញពណ៌អញ្ចឹងបាទពណ៌លក្ខណៈដូចជាពណ៌ snow បាទពណ៌រៀងសប្រភេទតិចតិចបងប្អូនហើយបាទវាស្រស់ស្អាតមែនតើហើយតើទៅនឹងភ្លើងគឺជា RGB per key បងប្អូនដែលវាមានរូបរាងតូចល្មមបាទហើយទងន់នេះក៏ធ្ងន់គួរសមបាទអាចថាវាទងន់បែបរឹងមាំបែបគុណភាពអញ្ចឹងណាបងប្អូនបាទហើយនៅខាងក្រោយនេះបាទវាមាន port Type C មានប៊ូតុង Bluetooth បាទមានប៊ូតុង USB អញ្ចឹងណាបងប្អូនហើយតើទៅនឹងប្រភេទ key បាទ switch គឺវាប្រើប្រភេទ ROG NX red switch បងប្អូនហើយនៅក្នុងហ្នឹងក៏វាមាន free នៅ key blue switch ហ្នឹងមក3ដែរបាទជាប្រភេទ click key ហើយទៅនឹង LCD ទូចនេះបាទគឺជាប្រភេទ OLED LCD បាទដែលវាមានមុខងារមួយចំនួននៅក្នុងហ្នឹងបាទដូចជាតម្លើងពន្លឺបន្ថយពន្លឺដូរបទចម្រៀងអីផ្សេងផ្សេងបាទនិយាយទៅអេមបាទអេមមែនតើនៅក្នុងនេះបាទតើទៅនឹងការដូរពណ៌ដូរអីភ្លើង RGB អីគឺយើងប្រើនៅលើប៊ូតុងចិត្តអា screen OLED ហ្នឹងមិនអញ្ចឹងអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាច។